ខ្ញុំកណាកាលនៅពីក្មេងខ្ញុំកណាធ្លាប់ស្ដាប់ធម៌ដែរស្ដាប់ធម៌តាមរោងបុណ្យតាមកម្មវិធីផ្សេងផ្សេងអញ្ចឹងលោកចាស់គ្រូប៉ុន្តែពេលខ្ញុំកណានៅតូចខ្ញុំកណាស្ដាប់លោកសំឡេងធម៌គឺពាក្យច្រើនលោកសំឡេងច្រើនតែពីររឿងលោកចាស់គ្រូរឿងព្រេងអញ្ចឹងណាអញ្ចឹងខ្ញុំកណាដូចពេលនោះខ្ញុំកណាមិនដែលយល់ធម៌ទេលោកចាស់គ្រូពោធ្លាប់ស្ដាប់តាមរោងបុណ្យរោងអីលោកព្រះអង្គគ្រូអង្គខ្លះខ្លះលោកជឿនសំដែងតែពីររឿងយកតែពីររឿងព្រេងអីចឹងណាលោកចាស់គ្រូយកមកសំដែងពេលដែលមានកម្មវិធីបុណ្យចឹងណាដល់ពេលស្ដាប់លោកចាស់គ្រូលោកចាស់គ្រូលើកឡើងយកពធមកជាភាសាសម្រាយលោកចាស់គ្រូព្រោះពេលកណាអត់ចេះភាសាបាលីទេអញ្ចឹងកណាចេះតែស្ដាប់លោកចាស់គ្រូព្រោះលោកចាស់គ្រូប្រើពាក្យសម្រាយច្រើនអញ្ចឹងកណាចាប់យល់លោកចាស់គ្រូព្រោះការសំដែងព្រះធម៌នៅតាមរោងបុណ្យខ្លះភិកច្រើនសំដែងធម៌ភិកច្រើនបានរយៈពេល1ម៉ោងអញ្ចឹងណាលោកចាស់គ្រូប៉ុន្តែរយៈពេល1ម៉ោងបើសិនជាប្រសងខ្លះដែលលោកយកនៅរឿងមកសំដែងអញ្ចឹងចុងកាល1ម៉ោងហ្នឹងអត់ចប់រឿងមួយរឿងផងលោកចាស់គ្រូអញ្ចឹងបានន័យថាវាគ្រាន់តែជាការស្ដាប់ទៅពីរោះក្នុងរឿងលោកចាស់គ្រូដោយលោកចាស់គ្រូសំដែងអញ្ចឹងណាប៉ុន្តែអត្តន័យខ្លឹមសារធម៌នោះគឺព្រះអង្គខ្លះអត់ទៅលើកយកមកបកឬក៏យកមកជាសម្រាយដើម្បីចែកជូនពុទ្ធបរិស័ទឲ្យយល់ជ្រាបនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃអញ្ចឹងលោកចាស់គ្រូទូចលោកចាស់គ្រូជាដើមអញ្ចឹងលោកចាស់គ្រូតែងតែបញ្យល់នៅពាក្យថាធម៌ហ្នឹងគឺដើម្បីឲ្យពុទ្ធបរិស័ទបានជ្រាបចម្រើនពរឆ្លើយតបបាទសក់ខំសុផលបាទការសំដែងធម៌តាមបែបទម្លាប់ពីមុនមកអាត្មាក៏ធ្លាប់ដែរលើករឿងលើកអីចឹងមកវាមានកត្តាពីរដែលការសំដែងធម៌ហ្នឹងតាមតែទម្លាប់ហ្នឹងទី1វាផុសចេញពីការប្រកាន់បែបបទបុរាណចឹងបានថ្ងៃមុនគ្រូមួយអង្គពីវត្តអាត្មាទៅហ្នឹងព្រះអង្គយន់យីនេះឯងទៅប្រឡងទេសនានៅភ្នំពេញមានជាប់ហ្នឹងគេឲ្យធ្លាក់ត្រឡប់មកវិញសះសះគេចំអកព្រៀតលោកគ្រូប្រឡងធ្លាក់ប្រឡងទេសនាទេសនាគេប្រឡងគេឲ្យមានបែបបទបុរាណនោះដូចថាផ្ដើមឡើងត្រូវនិយាយថាចត្តារោធម្មាវត្តន្តោធរគឺពលទាំងឡាយ4ប្រការពលគឺអាយុសូមឲ្យមានអាយុយឺនយូរវណ្ណៈសូមឲ្យមានពលសម្បុរល្អភោរផង់សុខៈសូមឲ្យមានសេចក្តីសុខកាយសប្បាយចិត្តពលៈសូមឲ្យមានកម្លាំងកាយនិងកម្លាំងប្រាជ្ញាពុទ្ធពរទាំង4ប្រការនេះចូលកើតមានអស់លោកអ្នកសាធុសប្បុរសទាំងឡាយដែលមកប្រជុំគ្នាក្នុងទីសន្និបាតនេះអញ្ចឹងទៅណាដល់យូរមកយូរទៀតបានចប់ទៅបានចប់អពុរហ្នឹងទៅ
អីណាសូមប្រគេនពរនិងចម្រើនពរហើយបានគេថាអ្នកមោតស្សៈភគវៈតោរហៈតោកណ្ណមោនោះក៏គេមានបែបរបស់គេដែរហើយបានគេបែបខ្លះទៀតគេបកសក្ការាយទៅតស្សៈភគវៈតោសម្មាសម្ពុទ្ធស្សៈបរិណពុតតិវៈសតោបដ្ឋាយយាវចតនាហើយញាតិញោមក៏ដឹងអីគាត់លោកទៅទៅលោកទៅចុងក្រោយទៅបានសូមលើកយកតំណេះតំណោះមកសំដែងទៅទៅលោកហ្នឹងទៅអានឹងយើងថាយ៉ាងម៉េចក៏ពិបាកថាវិព្រោះគាត់យល់ថាហ្នឹងវាបាត់គេបង្រៀនឲ្យមកអញ្ចឹងហើយនរណាអ្នកបរិញ្ញាហ្នឹងក៏វាមិនច្បាស់ដែរដឹងតែចាស់បុរាណចាស់បុរាណដឹងចាស់មួយណាទេហ្នឹងហើយដល់ព្រះអង្គយន់យីលោកទៅប្រឡងលោកមានបានរៀបរឹកអីដូចគេលោកទៅបយលលើកធัวមួយលោកសំដែងបយលគេស្ដីឲ្យទៀតគេថាគេមកប្រឡងទេសឯងមកនិយាយធัวគេទេសគេត្រូវអង្គុយស្ងៀមគេត្រូវបិទភ្នែកឯឯងនេះបយលផងធ្វើដៃផងបើកភ្នែកទៀតធ្លាក់អត់ទាំងបានជាប់អាលេខខ្សោយគេអត់ទាំងជាប់ហ្នឹងធ្លាក់ដល់មកហ្នឹងហើយទេសជាប់គេដល់ទេសដូចស្មាថាអញ្ចឹងហ្នឹងដល់ពេលចប់ទៅក៏គ្មានធ្វើអា conclusion អីឲ្យស្ដាប់បានទេគាត់ថាការសម្ដែងមកមានប្រមាណប៉ុណ្ណេះក៏សមគួរដល់ពេលវេលានឹងបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំងកណ្ដាលសូមក្រថ្វាយបង្គំលោកម្ចាស់គ្រូលោកម្ចាស់គ្រូលោកម្ចាស់គ្រូធ្លាប់មានសន្និការឲ្យថាតួនាទីប្រសងមាន6យ៉ាងទី1ណែនាំពុទ្ធបរិស័ទមិនឲ្យធ្វើអាក្រក់ទី2ណែនាំពុទ្ធបរិស័ទឲ្យធ្វើល្អទី3ធម៌ណាដែលពុទ្ធបរិស័ទមិនទាន់បានស្ដាប់ត្រូវយកមកសម្ដែងឲ្យស្ដាប់ទី4ធម៌ណាដែលពុទ្ធបរិស័ទស្ដាប់ហើយមិនយល់ត្រូវរកមធ្យោបាយមិនយល់ឲ្យយល់ទី5អនុគ្រោះដល់ពុទ្ធបរិស័ទដោយចិត្តល្អគឺមិនព្រោះលៀបសក្ការៈទី6ប្រាប់ផ្លូវត្រង់ពិតទៅនិព្វានមិនបំភ្លៃការពិតដើម្បីយកចិត្តយកខ្លាំងអាបែបបាត់ហ្នឹងញាតិញោមទៅមើលក្នុងបិដកមកមានឯណាអត់ទេបើព្រះអនន្តវិញលោកផ្ដើមថាអេវមេសតាំងសូត្រនេះឈ្មោះមង្គលសូត្រគឺខ្ញុំឈ្មោះអនន្តបានស្ដាប់មកអញ្ចែកាលនោះព្រះអង្គគង់នៅឯណែហើយព្រះអង្គសំដែងថាអញ្ចែអញ្ចឹងហ្មងចូលធัวបដ ாய் យើងនឹងមុំទៅដល់ធัวហ្នឹងនិយាយពីឃុំរោងដូចលខោនឹងធូងឆាងធូងឆាងនឹងឡើងស្ងាត់គ្រប់គ្នាបានទៅដល់ហើយក៏លើកអតីតនិទានអញ្ចឹងទៅអាហ្នឹងវាមួយយ៉ាងដែរដោយសារមួយគឺរបៀបឆ្លាញ់លក្ខណៈបុរាណអញ្ចឹងទៅមិនជាថាអីទេបើគាត់ថាមួយទៀតកម្រិតវាមានតែប៉ុណ្្នឹងបើមិនទេអញ្ចឹងនឹងទេម៉េចបើចេះតែអញ្ចឹងហើយតាមស្ដាប់ច្រើនរងតិចទៅចេះតែប៉ុណ្្នឹងមែននឹងឲ្យលោកទេម៉េចទេបើចេះតែប៉ុណ្្នឹងតើប្រសងគ្រប់អង្គលោកម្ចាស់ដែលព្រះអង្គនិមន្តទេសនាតាមរោងបុណ្យឬក៏តាមកម្មវិធីផ្សេងផ្សេងហ្នឹងតើប្រសងទាំងអស់លោកម្ចាស់ដែលយកទូនេតិប្រសងហ្នឹងទៅប្រតិបត្តិគ្រប់អង្គដែរទេលោកម្ចាស់អញ្ចឹងបានតែខ្ញុំម្ចាស់ស្ដាប់លោកម្ចាស់គ្រូពញ្ញុលយល់ច្រើនអញ្ចឹង
ការតាមដានស្ដាប់ធម៌ពីមុនពីមុនមកកាលខ្ញុំកណានៅក្មេងហ្នឹងគឺអត់យល់ធម៌លោកចាស់ស្ដាប់តែរឿងព្រេងរឿងអីយ៉ាងទៅមែនទែនអ្នកស្ដាប់ធម៌ហ្នឹងមិនសូវមានក្មេងក្មេងទេលោកចាស់ច្រើនតែចាស់ចាស់អញ្ចឹងណាពួកក្មេងក្មេងខ្លះបើសិនជាមានធុងបាសមានអីយ៉ាងទៅទៅរំធុងបាសអត់បាត់ហើយមានបាននៅស្ដាប់ធម៌ទេខ្លះទៅមើលវីដេអូវីដេអីអស់បាត់ហើយនេះខ្ញុំកណានធ្លាប់នៅតូចតូចណាលោកចាស់នឹងហើយដោយសារតែប្រកាន់តែបែបបទបុរាណនឹងឯងបុរាណប្រែថាម៉េចប្រែតែចាស់អញ្ចឹងវាសមហើយសមបានតែចាស់ចាស់ស្ដាប់ហ្នឹងមកស្ដាប់វាអត់យល់ហើយចាស់ចាស់គាត់អត់ជំរឿសគាត់ទូរំក៏វាលែងសមអញ្ចឹងវាអង្គុយស្ដាប់ធូរទៅដងបន្តិចនឹងវាទូរំក៏ដូចមិនកើតឯងវាចាស់ហើយវាត្រូវស្ដាប់ធូរហើយស្ដាប់ស្ដាប់មានយល់ទេស្ដាប់បានទៅព្រោះព្រោះរឿងអីចឹងទៅមកលើកការសំដែងធម៌សម័យពុទ្ធព្រះអង្គមានពេលខ្លះព្រះអង្គលើកជាដកដែរប៉ុន្តែព្រះអង្គត្រូវតែធ្វើ connection ជាមួយនឹង the reality ជីវិតបច្ចុប្បន្ននឹងឧទាហរណ៍ដូចជាកុមារកសបៈជាងលោកលើកឧទាហរណ៍មកពីយល់មិនចាំបាច់លើកពុទ្ធដីការរហូតក៏បានដែរពេលដែលលោកដោះស្រាយប្រស្នារបស់ស្ដេចបាយាសិរិញ្ញៈនោះបីដកលេខដូចជា17បើមើលមកមកវិញមកហ្នឹងលោកមិនទៅលើកបីដកអីណាលោកមិនទៅលើកកម្ពីណាមកនិយាយលោកនិយាយតែខ្លួនឯងពេលពរិជាឆ្ងល់ហើយលោកលើកឧទាហរណ៍ដូចជាស្ដេចនឹងតាមរពលឹងអ្នកស្លាប់អីចឹងលោកលើកឧទាហរណ៍ដូចជាអ្នកផ្លុំសាំងអីចឹងហើយផ្លុំសាំងហ្នឹងមិនមែនលើកថាផ្លុំសាំងថាការនឹងផ្លុំសាំងនឹងវាជាសាំងនឹងជាតន្ត្រីដែលវាពេញនិយមសម័យនោះបើលើកហ្គីតាអីយកទៅនិយាយឥឡូវនេះក៏គ្មានអ្នកនោះក៏អត់យល់ដែរហើយលើកពីតន្ត្រីរាប់ពាន់ឆ្នាំមុននោះក៏អ្នកស្ដាប់កាលនោះវាអត់យល់ដែរអញ្ចឹងលោកលើកសាំងនឹងអាសាំងនឹងជាតន្ត្រីដែលគេនិយមសម័យនោះហើយស្ដាប់ទៅវាដឹងភ្លាមអស់អាសាំងនឹងវារៀងមិនគេផ្លុំមិនអញ្ចឹងលើករឿងអីដែលគេគិតឃើញនឹងឯងឬក៏ដូចជាលោកលើកឧទាហរណ៍មនុស្សដែលប្រកាន់ទិដ្ឋិនឹងលោកលើកឲ្យឃើញនឹងបច្ចុប្បន្នហ្នឹងឯងឧទាហរណ៍ដូចលោកលើកថាបរិសម្នាក់ដើរកាត់វាលស្រែមកឃើញលាមកមនុស្សក្រៀមក្រៀមក៏វិចមកដោយសង្កល់ថាបាយបាយជ្រូកដល់ដើរមកដល់កាត់ភូមិភ្លៀងមកទៅទឹកទៅវារីកលាមកហ្នឹងហូរពេញខ្លួនស្អុយពេញតែខ្លួនទៅអ្នកស្រុកស្រែកចំអកថាបរិសនេះស្គួតមិនក៏ទទួលលាមកអញ្ចឹងក៏ជេថាគេវិញពួកណៃនឹងឈួតនេះមិនមែនលមក់ទេគឺបាយជ្រូករបស់យើងហ្នឹងហើយយើងមិនចោលទេដូចមិនឲ្យលោកសួរសួរបរិជានឹងចាបើពិតបរិជាតើបរិសនោះមានលក្ខណៈមិនដែរបើអញ្ចឹងឈួតដែរបរិសនឹងថាយ៉ាងណាមិញបរិជាក៏ចឹងដែរទូលអតិថិដែលខុសហ្នឹងគេប្រាប់ឯងនៅតែមិនបោះចោលទៀតនោះហើយនិយាយពីតួនាទី6យ៉ាងហ្នឹងរាប់វាស្រួលទេណាហ្នឹងហើយរាប់វាស្រួលតែយើងក៏ពិបាកបន្ទោសលោកដែរវាពាក់ព័ន្ធនឹងកម្រិតការយល់ដឹងហើយនឹងការប្រតិបត្តិផ្ទាល់របស់ធម្មកថាអង្គនោះនោះឧត្តមក៏វាធ្លាប់នៅក្នុងចំណោមរបៀបហ្នឹងដែរអញ្ចឹងមកលោកប្អូនក្រោយក្រោយចង់លើកវាតាក់មកនិយាយគ្នារឿងហ្នឹងក៏បានដែរប្រមាណ26វស្សា27វស្សាហើយហើយទេសតាមរបៀបទម្លាប់ហ្នឹងក៏មិនតិចឆ្នាំដែរ5 6 7ឆ្នាំដំបូងទេសតែចឹងដែរហ្នឹងអាត្មាហ្នឹងហ
ហើយសួរថាម៉េចបានទេអញ្ចឹងថាវាចេះអញ្ចឹងហើយយល់ថាវាជាបន្ទាត់មួយនៃការទេសនាត្រូវធ្វើអញ្ចឹងទៀតនោះហើយចាំម៉េចបានរាល់ថ្ងៃបានមិនទេសអញ្ចឹងទៀតវាអត់ឃើញប្រយោជន៍ពុទ្ធត្រូវឲ្យយើងថ្លឹងអំពីប្រយោជន៍ដែលត្រូវចែកដល់មនុស្សនឹងវាយ៉ាងម៉េចក៏ប៉ុន្តែដូចទី1បើប្រចិត្តត្រូវធ្វើអីធ្វើអាហ្នឹងគ្រាន់តែថាវាស្រួលទេលោកអាចថាមានបេះដូងចង់ធ្វើអញ្ចឹងដែរមិនអត់ទេប៉ុន្តែវាត្រូវតេតួងនឹងកម្រិតការយល់ដឹងនិងវិធីសាស្ត្រនៃការផ្ទេរចំណេះដឹងហើយបើមិនមានការសិក្សាមិនមានការស្វែងយល់មិនមានការពិសោធន៍នៅក្នុងជីវិតហ្នឹងឲ្យវាឃើញថាធัวហ្នឹងវា affect មែនតើណាវា active មែនតើណាវា useful មែនតើនៅក្នុងជីវិតទៅទេមិនឲ្យខុសហ្នឹងវាអត់កើតទេវាអត់កើតទេខុសហ្នឹងវាអត់កើតហើយដល់ខុសហ្នឹងវាមានអីមាននិយាយប៉ាតណាប៉ាតណីទៅក៏ផ្លែងផងអីផងទៅលើករឿងនេះបន្តិចបន្តួចស៊ីក្លូឡានអីចឹងទៅជាតែក៏ផ្លែងចឹងទៅវានៅតែអត់ប្រយោជន៍តដាពីព្រោះបាតគ្រឹះនៃធម្មៈនៃការសំដែងធម៌បរិយ័តសំខាន់ណាស់បរិយ័តសំខាន់មែនតើมันមានបរិយ័តហើយនៅក្នុងអត្តកថាលោកព្រះអង្គសរសើរព្រះអានន្ទសរសើរប្រមោគលៀនថាប្រមោគលៀនជាអ្នកពោលធម៌ដ៏វិចិត្រថាលោកពោលល្អដោយសារអីដោយសារលោកច្បាស់បរមត្ថហើយថែមទាំងបញ្ជាក់លក្ខណៈបុគ្គលទៀតថាអ្នកពោលធម៌បើមិនច្បាស់បរមត្ថទេមិនហៅថាធម្មកថាទៅទៀតអ្នកនិយាយធម៌ដែលហៅថានិយាយធម៌និយាយធម៌ហ្នឹងណាបើមិនច្បាស់បរមត្ថទេមិនហៅថាធម្មកថាឡើយយើងជាទៅហៅទៅយើងងងឯងជាហៅប៉ុន្តែព្រះអង្គមិនហៅទេពីព្រោះអីពីព្រោះលក្ខណៈពិសេសនៃធម្មៈដែលព្រះអង្គសំដែងគឺព្រះអង្គចែករវាងសច្ចៈទាំងពីរគឺបរមត្ថសច្ចៈនិងសមតសច្ចៈនឹងឲ្យច្បាស់ទោះបីនិយាយជាបុគ្គលជាលក្ខណៈបុគ្គលឧទាហរណ៍ថាបុគ្គលធ្វើកម្មនេះលុះរំលៀងខណ្ឌទៅបដិសន្ធិជានេះជានោះក៏នៅក្នុងស្មារតីមួយដែលគ្រាន់តែជាបញ្ញត្តិបុគ្គលបញ្ញត្តិមែនមែនទេនេះដូចយើងយកដីឥដ្ឋមកធ្វើជាប៉ាន់តែឬក៏ធ្វើជាធូបផ្កាអីចឹងយើងនៅគ្រាន់តែនិយាយថាវាជាធូបផ្កានៅក្នុងក្របខ័ណ្ឌជារបស់សន្មតមិនមែនវាកើតមកពីពោះម៉ែវាមកជាធូបផ្កាអញ្ចឹងទេយើងដឹងថាវាបែកទៅវាដីតើទេហើយអ្វីដែលជាបរមត្ថសច្ចៈគឺធាតុដែលវាកើតឡើងព្រោះបច្ច័យផ្សេងផ្សេងហ្នឹងហើយបើមិនច្បាស់អានឹងទេមិនហៅថាធម្មកថាទេព្រោះมันអាចញ៉ាំងលំអធោរបស់ពពុទ្ធឲ្យលេចឡើងបានបើគ្រាន់តែនិទានរឿងហើយលើកងធោមួយមួយមកនេះធោនេះវាអញ្ចែទី1ត្រូវធ្វើអញ្ចែទី2ត្រូវធ្វើអញ្ចែអានោះមិនបាច់ពពុទ្ធក៏បានដែរបាយពុទ្ធក៏បានដែរព្រះសម្មាសម្ពុទ្ធនឹងតាំងតែពីព្រះអង្គនៅជាពោធិសត្វមកព្រះអង្គចេះអប់រំគេអំពីទស្សពិតរាជធម៌អំពីនយុកបាលធម៌អីអីហ្នឹងណាធម៌អប់រំក្នុងជីវិតអញ្ចឹងអញ្ចឹងព្រះ
អងចេះនិយាយតាំងពីមិនតាន់ត្រាស់មែនក៏ប៉ុន្តែអ្វីដែលជាលំអនៃពុទ្ធសាសនាពិតប្រាកដដែលកើតឡើងពីពុទ្ធិគឺបញ្ញាការដឹងធម៌នេះគឺផ្ដើមឡើងដោយបរិយ័តហើយនិងបដិបត្តិហើយដោយសារតែយើងអត់មានបរិយ័តត្រឹមត្រូវនឹងឯងបានពេលដែលយើងប្រព្រឹត្តទៅវាចេញមកផលវាខុសគ្នាពេញទៅប្រទេសឃើញទេសំណាក់បដិបត្តិស្មាតិណាប៉ិនភាកច្រើនដល់អត់ផែនទីដល់ដល់អត់ផែនទីចុងក្រោយវាយ៉ាងម៉េចវាមិនមែនជាមេគៀនងបដិបត្តិមែនប៉ុន្តែដូចទៅឃើញតម្រីចឹងហើយឃើញស្អីជាប់នឹងបាននិយាយគ្នាបន្តចឹងសរុបមកវិញថាมันអាចបន្តបានទេថ្មីត្បិតថាលោកយល់ពីទូនាទីថាទី1ត្រូវធ្វើអីទី2ត្រូវធ្វើអីក៏ពិតមែនក៏ប៉ុន្តែប្រសិនបើវាអត់មានទិន្នន័យចំណេះដឹងពិតប្រាកដនៅក្នុងខ្លួននឹងវាបញ្ចេញទៅតាមទូនាទី6ហ្នឹងចេញវាមិនរួចទេវាចេញនៅតែដដែលហ្នឹងវាខុសពីដដែលហ្នឹងវារត់អាចខុសផ្សេងមកទៀតវារត់ទៅអាត្រូវវាមិនរួចទេអញ្ចឹងបានការសិក្សាគឺសំខាន់ព្រោះ